ដំបូងឡើយយើងមិនអាចឲ្យចាប់ចិត្តភ្ញៀវមកព្រមលៀមទេយើងអានោះតតស៊ូដែរហើយបងអានោះតតស៊ូបើសិនតែខ្ញុំនិយាយឲ្យយើងចំណូលវិញវាអត់ទៀងទេបងពេលខ្លះទៅបើនិយាយទៅមក30-40កែវវាល្មមបាទខ្ញុំចង់និយាយអញ្ចឹងណាបងដោយសារអីឥឡូវមានអ្នកលក់ច្រើនខ្ញុំថាលក់ដាច់ប៉ុណ្ណាអាលក្ខណៈម៉ូតូចេះតែមានអ្នកលក់ច្រើនហើយក៏យើងកាត់បន្ថយដែរបបាញាសួរសុខសប្បាយទេបងបាទសុខសប្បាយដែរបងបងបងសុំបងឈ្មោះបងផងបានទេបាទខ្ញុំឈ្មោះរតនៈបងបងរតនៈបាទអញ្ចឹងបងខ្ញុំចាប់អារម្មណ៍ឃើញថាបងលក់កាហ្វេនៅលើម៉ូតូនៅម្ដុំចិត្តពលានរបស់ហ្នឹងជិះក្នុងពេជ្របាទអញ្ចឹងខ្ញុំសួរបងថាបងចាប់អាជីពជាអ្នកលក់កាហ្វេនៅតាមម៉ូតូកាហ្វេចល័តហ្នឹងយូរទៅបងអើនិយាយទៅចូលចិត្តមួយឆ្នាំដែរចិត្តមួយឆ្នាំដែរបាទបាទមុនបងចាប់អាជីពមកលក់កាហ្វេតាមម៉ូតូហ្នឹងបងធ្លាប់លក់កាហ្វេពីមុនមកអត់ដល់និយាយទៅអត់ធ្លាប់ទេអត់ធ្លាប់ទេបាទមូលហេតុអីបាននាំអារម្មណ៍បងឲ្យចាប់អារម្មណ៍ការលក់កាហ្វេហើយឥឡូវយើងនិយាយពីបញ្ហាឥឡូវដោយសារសេដ្ឋកិច្ចដែរណាបងអឺប្រពន្ធខ្ញុំក៏នៅរុស្ស៊ីដែរខ្ញុំចង់និយាយហ្នឹងណានៅខែទេដល់ពេលដល់ពួកម៉ាក់បងប្អូនទៅគាត់លក់កាហ្វេបាទហើយទី1យើងដាក់អីក៏ខុសដាក់អីក៏ខុសលក់ញៀតកងនេះក្បីពេលខ្លះយើងលក់ទៅវាចំណេញតិចពេលខ្លះក៏វាខាតតមកពួកម៉ាក់អឺដូចខ្ញុំនិយាយប្រាប់បងដំបូងអញ្ចឹងច្រឡាត់ស្វេច្រឡាត់ចោវេនឹងបងប្អូនឲ្យស្គាល់អញ្ចឹងណាហើយទេសចោវេក៏ជាពួកម៉ាក់ដែរបាទដល់ពេលយើងទៅក៏មើលឃើញថាគេលក់ទៅមើលយើងគិតថាអាចថាចំគ្រួសារកើឬក៏យើងអាចថាផលទីមួយគឺការងាររបស់យើងហ្មងតែគាត់ថាខ្ញុំឃើញគាត់លក់អញ្ចឹងទៅហើយខ្ញុំក៏ផ្ដាច់ពីនោះខ្ញុំមិនលក់អីចេះទៅក៏ឃើញថាវាចំណូលរៀងគ្រាន់បើដែរអញ្ចឹងណាបងហើយដល់ខ្ញុំក៏ទៅរៀនពីពួកគាត់ខ្លះខ្លះសួរនាំពួកគាត់ខ្លះខ្លះទៅហើយយើងក៏យកមកអនុវត្តខ្លួនយើងអនុវត្តហើយយើងក៏ចេះបដាបដាហើយយើងក៏បំបីខ្លះខ្លះទៅណាពេលទៅហើយភ្ញៀវខ្លះគាត់មកគាត់ប្រាប់យើងទៅថាបងឯងក៏ទៅបងរៀងគ្រាន់ចេះចេះទៅបងឯងអាចឆ្នៃដាក់មានដូចជាបងឡាយខ្ញុំចេះតែកាហ្វេហើយតិចតួចបំផុតដែលខ្ញុំចេះដល់ក៏ប្រាប់យើងទៅមានកាហ្វេទឹកឃ្មុំអីហ្នឹងតែជ្រក់ទឹកឃ្មុំតែទេក៏យើងបែកតាមគាត់ទៅហើយយើងភ្លក់ខ្លួនឯងហើយយើងក៏ឲ្យភ្ញៀវគាត់ប្រាប់ថារសជាតិអីមិនដែរអញ្ចឹងណាបងក៏គាត់ថាល្អទៅយើងក៏គាត់ថាអូគ្រាន់តែមើលទៅយើងត្រូវដំបូងឡាយយើងមិនអាចឲ្យចាប់ចិត្តភ្ញៀវមកព្រមព្រៀងទេយើងអានោះតតស៊ូដែរហើយបងតតស៊ូយារ៉ាមិញសម្រាប់បងមនុយនៅកន្លែងបងមានអីខ្លះដែរអមនុយនៅកន្លែងខ្ញុំវាមាន10មុខជាងបាទតែក្នុង10មុខជាងហ្នឹងយើងក្នុងមួយមុខយើងអាចបាយបានច្រើនដូចកាហ្វេកាហ្វេដោះគោកាហ្វេតកកាហ្វេទឹកឃ្មុំគ្រីមកាហ្វេអាហ្នឹងក៏យើងប្រាប់ទ្រុបទ្រួចអញ្ចឹងបើផាសិនយើងមានផាសិនតកកាផាសិនទឹកដោះគោផាសិនគ្រីមបាទអយ៉ាងមានតែបៃតងតែដោះគោហ្នឹងចង់និយាយថាខ្ញុំមានច្រើនដែរតែក្នុងបងឃើញថតហ្នឹងវាមិនមានអីច្រើនទេតែគាត់ថាយើងអាចបែកបានច្រើនបាទតែប៉ះទៅខ្ញុំបាត់តែយើងឃើញលក់លើម៉ូតូទូចមួយមែនប៉ុន្តែមនុយមិនចាញ់គេលក់នៅក្នុងហាងប្រេនបាទបាទបាទហើយចំពោះបងវិញសុំសួរបន្តិចផលលំបាកធម្មតាយើងលក់អញ្ចឹងវាហាលខ្យល់ហាលក្តៅហាលភ្លៀងដែរបើមានភ្លៀងមកអីក្តៅអីអញ្ចឹងយ៉ាងណាមិនបងប្រាខ្លាំងទេអឺនិយាយទៅបងអារឿងផលលំបាកវាតែនឹងបាយបងតែបើពេលខ្លះខ្ញុំលក់ពីព្រលឹមមកកាហ្វេយើងត
ដល់ព្រលឹមតែលក់ដាច់យើងដាច់ណាបងបាទដល់ថ្ងៃម៉ោងហ្នឹងមានមួយមួយមានហ្នឹងដូចគាត់ចូលចិត្តអីផ្សេងតែបើរឿងផលលំបាកដល់ពេលក្បួនរំដងបាទតែអាហ្នឹងតាមតំបន់ឡៃខ្ញុំណាបងហើយពេលយើងឥឡូវវាដល់ខែព្រៀងក៏វារៀងបាត់ដែរតែអឺមិនតែពេលយើងលក់យើងនៅពេលស្លាប់ព្រៀងយើងលក់ទៀតតែដល់ពេលយើងពីច្រើនយើងបាក់អត់មានអីប្រវាសទេបងបើសិនបងបងណាគាត់ចង់រស់ស៊ីចង់អីគាត់ចង់ធ្វើអញ្ចឹងក៏ប៉ះមានបាត់ទេណាបងអឺច្រើនមិនដូចបងអញ្ចឹងអាចជំនាញបានទេចង់ដឹងថាត្មមកយើងបើកបានប៉ុណ្ណាចំណាយដើមទុនអស់ហើយបានណាអឺអាហ្នឹងយើងអត់និយាយរឿងម៉ូតូទេណាយើងនិយាយរឿងអីវ៉ាន់អឺបើគិតទៅវាខ្ទង់300ដែរ300 300ជាងទេអាហ្នឹងតាមដែលយើងទិញតិចច្រើនមកអញ្ចឹងណាតាមអីវ៉ាន់ដែលយើងត្រូវទិញតិចច្រើនទៅអីវ៉ាន់ខ្ញុំទិញចេះអត់អស់ច្រើនប្រហែលទេទៀតមកទៅមកពីតែមកចង់ដឹងថាតើលក់ក្នុងមួយថ្ងៃថ្ងៃដែលលក់ដាច់ច្រើនហ្មងបានប៉ុន្មានព្រោះឃើញថាយើងលក់នៅតាមចាំផ្លូវអញ្ចឹងមិនដែរកាហ្វេបងឆ្ងាញ់ហើយចង់ដឹងថាមួយថ្ងៃចំណូលយើងរកបានប្រហែលប៉ុន្មានដែរអឺយើងនិយាយទៅថាវាមិនទៀងតែវាឥឡូវការលក់វាច្រើនបើសិនតែខ្ញុំនិយាយឲ្យយើងចំណូលវិញវាអត់ទៀងទេបងពេលខ្លះទៅបើនិយាយទៅមក30-40កែវវាល្មមបាទខ្ញុំចង់និយាយយ៉ាងណាបងដោយសារអីឥឡូវមានអ្នកលក់ច្រើនខ្ញុំថាលក់ដាច់ប៉ុណ្ណាអាលក្ខណៈម៉ូតូចេះតែមានអ្នកលក់ច្រើនហើយក៏យើងកាត់បន្ថយដែរតែគាត់ថាមកយើងនេះយើងអាចចាំរស់ចាំគ្រួសារដល់តូចមួយរស់ខ្ញុំចង់និយាយយ៉ាងណាអរគុណច្រើនបងយ៉ាងណាមិញក្នុងនាមបងអ្នកបានដើរលើផ្លូវនេះមុនបានថាធ្លាប់ប្រកបរបរក្នុងការលក់កាហ្វេតាមម៉ូតូនេះមុនគេបងមានការពៀវមៀវដល់បងប្អូនយើងផ្សេងទៀតដែលគាត់កំពុងតែចាប់អារម្មណ៍របរនេះទេហើយគាត់បងលើកទឹកចិត្តបែបណាដែរបើគិតពីអនាគតមានដើមទុនតិចតួចចាំលក់ដូចបងដែរបងលើកទឹកចិត្តឲ្យគាត់បែបមិនដែរដើម្បីឲ្យខ្លាយទីជាអ្នកលក់កាហ្វេអាជីពមួយតាមដងផ្លូវឲ្យដូចបងចឹងទៅហើយនិយាយទៅពេលខ្លះខ្ញុំចង់លើកទឹកពួកទឹកចិត្តពួកគាត់ថាអាការលក់នេះពេលខ្លះដល់យើងមានភាពតស៊ូដែរខ្ញុំចង់និយាយយ៉ាងណាបងព្រោះឥឡូវយើងគិតថាសេដ្ឋកិច្ចហើយអានេះជាចំណាយថវិកាអស់តិចចង់និយាយយ៉ាងវាក៏អាចរកចំណូលឲ្យយើងគុតគង់បានខ្លះដែរយើងនិយាយចឹងចុះបាទកុំអឺទី2គឺវាល្អបងលក់នេះល្អខ្ញុំនិយាយមែនពេលខ្លះភ្ញៀវមកអីមកអ្នកគាត់ចង់ញ៉ាំដូចបងតាគាត់នេះបើកនៅក្រោយនេះដែរនេះគាត់ប្រាប់ថាបងឃើញយើងគឺបើកល្អណាស់នេះវាជាចំណូលមួយក្រៅរបស់យើងអញ្ចឹងណាតែយកខ្ញុំប្រាប់ថាពេលខ្លះបងបងខ្លះគាត់ធ្វើឲ្យគាត់លក់អត់ទៅដាច់គាត់ឆាប់បោះបងចោលតែខ្ញុំចង់និយាយថាឲ្យពួកគាត់ខំប្រឹងទៅព្រោះអាជីពកាហ្វេនេះវាអត់ខុសទេ